ស្វាគមន៍លោកអ្នកមកកាន់វគ្គព័ត៌មានតនហេតុការណ៍របស់ប៉ុស្តិ៍ព័ត៌មានកម្ពុជា CNC ដែលនៅមុននេះបន្តិចគឺយើងបានទទួលព័ត៌មានតនហេតុការណ៍មួយទាក់ទិនទៅនឹងករណីនៃគ្រោះអគ្គិភ័យដែលករណីនៃគ្រោះអគ្គិភ័យនេះគឺបានកើតឡើងនៅក្នុងម្ដុំខណ្ឌរិស័យកែវរាជធានីភ្នំពេញហើយចង់ដឹងថាតើករណីអគ្គិភ័យនោះគឺចាប់ផ្ដើមតាំងពីកើតរហូតមកទល់នៅពេលនេះមានស្ថានភាពយ៉ាងណានោះយើងនឹងភ្ជាប់ទូរស័ព្ទជាមួយនឹងលោកថងច័ន្ទថារ៉ាន់ដែលលោកកំពុងតែរងចាំក៏ដូចជាផ្តិតយកព័ត៌មាននិងរូបភាពនៅទីនោះផ្ទាល់តែម្ដងចា៎ជំរាបសួរលោកថងច័ន្ទថារ៉ាន់បាទជំរាបសួរកញ្ញាវិជ្ជាប្រមាណទស្សនិកជនដែលកំពុងតាមដានព័ត៌មាន CNC បាទចាលោកថងច័ន្ទថារ៉ាន់ថាតើតេតិនទៅនឹងករណីនៃគ្រោះអគ្គិភ័យនោះគឺចាប់ផ្ដើមកើតឡើងតាំងពីវេលាម៉ោងណាដែរហើយរហូតមកទល់នឹងពេលនេះគឺមានស្ថានភាពយ៉ាងណាដែរចាបាទសូមជំរាបផងដែរថាអគ្គិភ័យដែលបានឆាបឆេះផ្ទះប្រជាពលរដ្ឋនៅក្នុងក្រមទី4ភូមិឃ្លាំងសាំងសង្កាត់វិស័យកែវខណ្ឌវិស័យកែវគឺនៅវេលាម៉ោងប្រមាណជា7:01បាទហើយក្នុងនោះយើងឃើញថាហេតុការណ៍កើតឡើងនេះដែរយើងឃើញថាកម្លាំងអាជ្ញាធរពាក់ព័ន្ធជាពិសេសកម្លាំងការិយាល័យបង្ការនិងពលរដ្ឋអគ្គិភ័យនៅក្នុងការដ្ឋានរាជធានីភ្នំពេញរួមនឹងរថយន្តពលរដ្ឋអគ្គិភ័យរបស់ឃ្លាំងសាំងទុកលិតគឺបានចូលរួមសកម្មភាពជួយពលរដ្ឋយ៉ាងខ្លាំងក្លាផងដែរហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍គឺយើងតែរយៈពេលប្រមាណជា15នាទីប៉ុណ្ណោះអគ្គិភ័យនោះត្រូវបានរលត់វិញទាំងស្រុងដោយសារតែមានការជួយអន្តរាគមន៍ពីនាវារបស់កងម៉ារីនជើងទឹករបស់កម្ពុជាដែលជួយបាញ់ពីខាងមាត់ទន្លេមកផងហើយគួបផ្សំនឹងខាងអាជ្ញាធរពលរដ្ឋអគ្គិភ័យយើងបានបាញ់ពីខ្នល់ជាតិទៅវិញផងដូច្នេះឃើញថាសកម្មភាពនេះអ្វីដែលមិនគួរឲ្យជឿនោះគឺលោកលេបន្ថានៃការិយាល័យបង្ការនិងពលរដ្ឋអគ្គិភ័យនៅក្នុងការដ្ឋានរាជធានីភ្នំពេញបានមានប្រសាសន៍ថាគឺលោកបញ្ជាក៏ទៅសោះក្នុងភូមិសាស្ត្រនេះនោះស្មុគស្មាញហើយអគ្គិភ័យដែលបានកាប់ឆេះគឺឆេះពីផ្ទះប្រជាពលរដ្ឋមួយខ្នងដែលមានទំហំ4ម៉ែត្រគឺនឹង6ម៉ែត្រមានន័យថានៅខាងក្រោយផ្ទះប្រជាពលរដ្ឋមួយទៀតតែគាត់នៅជាប់មាត់ទន្លេហើយវាបានឆាប់ឆ្លើយដូច្នេះគាត់គិតថាមានការពិបាកក្នុងការជួយទប់ស្កាត់ក៏ដូចជាទម្លុតណាទោះបានតែយ៉ាងច្រើនយើងទប់ស្កាត់ទេមិនអាចទម្លុតបានដោយសារតែយើងមិនអាចចូលទៅដល់ទីតាំងកើតហេតុប៉ុន្តែអ្វីដែលចាប់អារម្មណ៍នោះគឺដោយសារតែយើងមានការគួបផ្សំនឹងពហិនម៉ារីនយើងដែលជួយបាញ់ទឹកពីមាត់ទន្លេផលគួបផ្សំយើងបានធ្វើឲ្យភ្លើងនោះទៅរលត់ទាំងស្រុងនៅវេលាម៉ោងប្រមាណជា1:15នាទីបាទហើយហេតុការណ៍នេះដែរបើតាមអ្វីដែលសន្និដ្ឋាននោះគឺយើងមិនសមាជិកមិនទាន់ហ៊ានអាងទេប៉ុន្តែគ្រាន់តែថាការសន្និដ្ឋានជាបឋមគឺថាគឺកើតឡើងដោយសារតែប្រហែលជាមានក្មេងឬក៏មាននរណាគេទៅលេងនៅក្រោមផ្ទះហ្នឹងព្រោះផ្ទះដែលឆេះចាប់ដើមឆេះហ្នឹងគឺមិនមានអ្នកស្នាក់នៅទេមានន័យថាម្ចាស់ផ្ទះគឺគាត់មិននៅហើយគាត់បានថាគាត់មកជានេះប្រហែលជាយូរគួរសមដែរមិនមានជួលឲ្យនរណាគេហើយក៏មិនមានអ្នកនៅដែរដូច្នេះគាត់មិនដឹងថាឆេះមកពីមូលហេតុអីតែប៉ូលីសបានបញ្ជាក់ថាប្រហែលជាក្មេងគឺលេងភ្លើងនៅក្រោមផ្ទះនោះបាទចាលោកថារ៉ាន់ចាំមានន័យថានៅក្នុងករណីនៅពេលដែលភ្លើងឆេះផ្ទះនោះគឺពុំមានម្ចាស់ផ្ទះនៅក្នុងផ្ទះនោះតទេចាបាទហើយការនេះដែរបើតាមប្រជាពលរដ្ឋអាងប្រជាពលរដ្ឋដែលគាត់នៅពីមុខគឺគាត់ប្រកបមុខរបរធ្វើរមាក់ក៏ដូចជាផ្ទះប្រជាពលរដ្ឋដែលគាត់ធ្វើកញ្ចក់នោះគឺគាត់បានបញ្ជាក់ថាគឺគាត់មិនបានដឹងទេតែដឹងតែភ្លើងឆេះពីក្រោយផ្ទះនោះពេលដែលគាត់ដឹងគឺដោយសារកូនគាត់ចេញមកពីរៀនគឺកូនគាត់ដើរចូលទៅក្នុងទៅក្រោយផ្ទះក៏ឃើញភ្លើងឆេះក៏រត់មកប្រាប់គាត់ហើយគាត់ក៏ផ្អើលនាំមានរត់តែម្ដងដូច្នេះគាត់មិនដឹងទេតែបើតាមសម្ដីម្ចាស់ផ្ទះដែលអាជ្ញាធរសួរតែម្ចាស់ផ្ទះឆេះនោះគឺគាត់បានបញ្ជាក់ថាគឺគាត់មិនជួយណាគេគាត់មិនធ្វើចោលប៉ុន្តែហេតុអីគាត់ឆេះគាត់ក៏មិនដឹងដែរគាត់ពោលយំសោកស្ដាយនៅផ្ទះរបស់គាត់ដែរហើយអ្វីដែលយើងលទ្ធផលចុងក្រោយគឺផ្ទះឆេះតែផ្ទះគាត់មួយទាំងស្រុងដែលមានទំហំ4ម៉ែត្រគុណ6ម៉ែត្រនេះហើយបន្ទាប់មកនឹងផ្ទះប្រជាពលរដ្ឋដែលជុំនេះគឺគាត់តែឆេះបន្តិចជុំនឹងរោតែប៉ុណ្ណោះបាទហើយករណីនេះលោកនេះបានថាបានអំពាវនាវឲ្យប្រជាពលរដ្ឋសូមឲ្យក្រុមប្រចាំមែនទែនព្រោះនេះជាករណីចាត់ទុកថាជាសំណាងល្អដែលយើងទប់ស្កាត់ទាន់ពេលវេលាហើយអ្វីដែលសំខាន់នោះគឺបងប្អូនកុំភ្លេចមុននឹងចេញចូលឬក៏ផ្ទះដែលបាត់ធ្វើចោលសូមពិនិត្យឲ្យបានច្បាស់លើបារ៉ែតភ្លើងអីឲ្យបាត់ឲ្យប្រុងប្រយ័ត្នហើយករណីនេះដែរគឺជាករណីលើកទី71ក្នុងរាជធានីភ្នំពេញតែកើតមានអគ្គិភ័យក្នុងនោះបណ្ដាស្លាប់3នាក់និងរងរបួសចំនួន10នាក់បាទចាលោកថងច័ន្ទថារ៉ាន់ដូច្នេះមានន័យថារហូតមកទល់នឹងពេលនេះគឺករណីនៃគ្រោះអគ្គិភ័យនេះគឺមិនទាន់ដឹងពីមូលហេតុនៅឡើយទេហើយបើសិនជាយើងធ្វើការសរុបនៃការខូចខាតវិញថាតើទំហំនៃការខូចខាតនៅក្នុងករណីនៃភ្លើងឆេះនេះគឺមានប្រហែលជាចំនួនប្រមាណភាគរយដែរចាបាទបើទំហំនៃការខូចខាតដោយសមាជិកគាត់បើគិតជាប្រាក់មិនទាន់ដឹងទេតែបើទំហំនៃការខូចខាតគឺដឹងតែផ្ទះ4ម៉ែត្រគុណ6ម៉ែត្ររបស់ប្រជាពលរដ្ឋដែលនៅជាប់មាត់ទន្លេគឺខូចខាតទាំងស្រុងអាចប្រជាពលរដ្ឋដែលផ្ទះធ្វើរមាក់ក៏ដូចជាធ្វើកញ្ចក់គឺឆេះបន្តិចបន្តួចនឹងរោតែប៉ុណ្ណោះហើយសមាជិកប្រទេសនេះក៏កំពុងញាប់ដៃញាប់ជើងក្នុងការបូកសរុបក៏ដូចជាលទ្ធផលនៃការខូចខាតទាំងនោះបាទចាសំណួរចុងក្រោយទៅកាន់លោកថារ៉ាន់ថាតើនៅក្នុងប្រតិបត្តិការពន្លត់អគ្គិភ័យនេះគឺដោយសារតែផ្ទះដែលឆេះនេះផ្ទាល់គឺជាផ្ទះដែលនៅជាប់ទៅនឹងមាត់ទន្លេគឺមានការចូលរួមអន្តរាគមន៍ពីកងម៉ារីនទឹកផងដែរដូច្នេះថាតើសម្រាប់ការចូលរួមពីឡានទឹកវិញថាតើមានការប្រើឡានទឹកអស់ប្រមាណគ្រឿងដើម្បីពន្លត់អគ្គិភ័យនោះចា
បាទសម្រាប់ការប្រើឡានទឹកចូលរួមនៅក្នុងការប្រយុទ្ធអគ្គីភ័យនេះគឺមានចំនួនសរុបទាំងម៉ារីនរបស់យើងដែលគាត់បាញ់ទឹកពីនោះមកគឺយើងសរុបទៅគឺ11គ្រឿងហើយក្នុងមួយគ្រឿងគឺអាចមានរថយន្តខ្លះមានចំនួន2ជើងបាទហើយបាទចំនួន2ជើងសម្រាប់ក្នុងការចូលរួមជួយប្រយុទ្ធនេះបាទចាសូមអរគុណលោកថារ៉ាន់សម្រាប់សេចក្តីរាយការណ៍ហើយសម្រាប់ព័ត៌មានបន្ថែមទៀតយើងនឹងផ្សាយជូនទូរទស្សនិកជននៅក្នុងពេលផ្សាយព័ត៌មានជាបន្តទៀតផងដែរចាបាទសូមអរគុណបាទចាសូមអរគុណហើយការជម្រាបជូនលោកអ្នកតេតិនទៅនឹងព័ត៌មានទាត់ហេតុការណ៍ចំពោះករណីអគ្គិភ័យគឺបានឈានចូលមកដល់ទីបញ្ចប់ហើយជាបន្តទៀតវិញគឺសូមបង្វែរអារម្មណ៍លោកអ្នកទៅទស្សនាតេតិនទៅនឹងព័ត៌មានអន្តរជាតិនៅក្នុងថ្ងៃនេះវិញដែលព័ត៌មានសំខាន់ជាដំបូងនេះគឺនៅក្នុងការស្រោតដីពីរាត្រីមួយនៅក្នុងរដ្ឋ Florida សហរដ្ឋអាមេរិកគឺបានលេបយកផ្នែកខ្លះនៃផ្ទះលំហែកាយតែមិនបានបណ្ដាលឲ្យមានគ្រោះថ្នាក់និងការបាត់បង់ជីវិតដល់អ្នកដែលស្នាក់នៅទីនោះទេក្រុមអ្នកលំហែកាយនាំគ្នារត់គេចចេញពីអគារនៅក្នុងភូមិកណ្ដាលនៃរដ្ឋ Florida ទាំងយប់មុនពេលមានដីស្រុតដែលបានបណ្ដាលឲ្យផ្នែកមួយនៃផ្ទះវីឡាត្រូវបាក់រលំកាលពីព្រឹកថ្ងៃច័ន្ទប្រហែលជា 30% នៃអគារកម្ពស់3ជាន់នៅក្នុងទីក្រុង Khmer បានរលំនៅប្រហែលជាម៉ោង3ព្រឹកហើយផ្នែកមួយទៀតបានលិចទៅបាត់ប្រធានក្រុមអ្នកជួយសង្គ្រោះនៅក្នុងហេតុការណ៍នោះបាននិយាយថាដីស្រុតនៅចំកណ្ដាលវីឡាលំហែកាយនោះគឺមានទំហំពី12ទៅ15ម៉ែត្រសាក្សីនៅក្នុងហេតុការណ៍នោះបាននិយាយថាពួកគេបានឮសំឡេងប្រេះនៅពេលដែលវីឡានោះចាប់ផ្ដើមស្រុតចុះចំណែកឯអ្នកដែលស្នាក់នៅក្នុងអគារនោះបានរៀបរាប់ថាបានឮសំឡេងដូចរន្ទះហើយក្រោយមកក៏ឮសំឡេងទឹកហាក់ដូចជាមានព្យុះភ្លៀងអ្នកស្នាក់នៅក្នុងវីឡាមួយក្បែរនោះក៏បានជន្លៀសខ្លួនចេញដែរដើម្បីបង្ការក្រែងមានហេតុការណ៍ដូចគ្នារដ្ឋ Florida បានមានបញ្ហាស្រោតដីបែបនេះមកជាយូរណាស់មកហើយដែលបានបណ្ដាលឲ្យមានការខូចខាតគិតជាទឹកប្រាក់អស់រាប់លានដុល្លាររាល់ឆ្នាំកាលពីថ្ងៃទី1ខែមីនាដីស្រុតមួយកន្លែងនៅក្នុងខាងក្រោមផ្ទះមួយខ្នងក្នុងតំបន់ Sefner នៃរដ្ឋ Florida បានលេបយកបុរសម្នាក់ដែលកំពុងតែដេកនៅលើគ្រែតែគេមិនអាចរកសាកសពគាត់ឃើញនោះទេសម្រាប់ព័ត៌មានអន្តរជាតិជាបន្តទៀតនេះផងដែរគឺមេបញ្ជាការយោធារបស់ក្រមប្រឆាំងស៊ីរីបានចុះពិនិត្យមើលក្រុមអ្នកប្រយុទ្ធឧទាមដើម្បីលើកទឹកចិត្តដល់ជ័យជំនះថ្មីដែលគេដណ្ដើមបានពីរដ្ឋាភិបាលមេបញ្ជាការយោធានៃក្រមប្រឆាំងស៊ីរីបានទៅធ្វើទស្សនកិច្ចក្រុមឧទាមនៅក្នុងខេត្តឆ្នេរសមុទ្រដែលជាស្រុកដូនតារបស់លោកប្រធានាធិបតីបាសាអាសាតបន្ទាប់ពីក្រមប្រឆាំងបានទទួលជោគជ័យនៅក្នុងតំបន់នោះសប្តាហ៍កន្លងទៅក្រុមប្រយុទ្ធឧទាមនៅក្នុងខេត្តឡាតាគៀបានសម្រុកចូលក្នុងភូមិឋានដែលមានសមាជិកនិកាយអាឡាវ៉ៃរបស់លោកអាសាតរស់នៅកងកម្លាំងរបស់លោកអាសាតបានធ្វើការវាយបកវិញហើយក្រុមសកម្មជនបាននិយាយថាការប្រយុទ្ធគ្នាគឺកំពុងតែកំទេចកំទីភូមិជាច្រើននៅក្នុងតំបន់ភ្នំស្ថិតនៅក្នុងសម្លៀកបំពាក់ស៊ីវិលដែលមានកាំភ្លើងខ្លីផងលោកមេបញ្ជាការរូបនេះបានប្រាប់ក្រុមឧទាមថាលោកបានធ្វើទស្សនកិច្ចទៅកាន់តំបន់នោះដើម្បីមើលសមិទ្ធផលដ៏សំខាន់និងជ័យជំនះដ៏អស្ចារ្យអ្នកនាំពាក្យសម្ព័ន្ធប្រឆាំងបាននិយាយថាទស្សនកិច្ចនោះគឺធ្វើឡើងកាលពីថ្ងៃអាទិត្យនៅក្នុងរូបភាពវីដេអូមួយទៀតដែលគេបង្ហោះនៅតាមអ៊ីនធឺណិតគេឃើញក្រុមអ្នកប្រយុទ្ធឧទាមកំពុងតែបាញ់គ្នាទៅតាមជ្រលងជ្រោះមួយនៅក្នុងខេត្តឡាតាគៀនោះដែរការប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លានៅក្នុងខេត្តនោះបានបង្ខំឲ្យអ្នកស្រុករត់គេចចេញពីផ្ទះសម្បែងនិងបានបន្សល់ទុកឲ្យជនស៊ីវិលយ៉ាងហោចណាស់60នាក់បាត់បង់ជីវិតជនស៊ីវិលប្រមាណ400នាក់ទៀតដែលភាគច្រើនជាអ្នកកានិកាយអាឡាវ៉ៃកំពុងតែបាត់ខ្លួនហើយត្រូវគេសន្មតថាស្ថិតនៅក្នុងដៃក្រុមឧទាមនៅក្នុងតំបន់នោះសម្រាប់ព័ត៌មានអន្តរជាតិចុងក្រោយនេះវិញគឺក្រុមវិចិត្រករនៅក្នុងប្រទេសហ្វាំងឡង់នាំគ្នាយកឯកសារពីក្រុមទម្លាយអាថ៌កំបាំង WikiLeaks ទៅបិទផ្គុំជារូបរបស់លោក Snowden ដែលមានខ្លាឃ្មុំមួយក្បាលលិតក្បាលលោកនៅលើជញ្ជាំងគំនូរថ្មីមួយដែលគេគូរលើជញ្ជាំងក្នុងប្រទេសហ្វាំងឡង់បានបង្ហាញរូបលោក Edward Snowden ដែលជាអ្នកទម្លាយអាថ៌កំបាំងកម្មវិធីស៊ើបការសម្ងាត់របស់ទីភ្នាក់ងារសន្តិសុខជាតិត្រូវសត្វខ្លាឃ្មុំមួយក្បាលលិតរូបលោកផ្ទាំងគំនូរលើជញ្ជាំងដែលនឹកគិតដោយវិចិត្រករជាតិអ៊ុយក្រែនឈ្មោះលោក Roman Minin បានបង្កើតឡើងដោយការបិទឯកសាររបស់ក្រុមប្រឆាំងអាថ៌កំបាំង WikiLeaks ស្នាដៃសិល្បៈនោះត្រូវគេប្រើពេលអស់រយៈពេល4ថ្ងៃដើម្បីបញ្ចប់
យោងតាមក្រុមការងារនោះបានដឹងថាក្រដាស់ទាំងនោះគេយកចេញពីអ៊ីនធឺណិតនិងបានពិពណ៌នាករណី WikiLeaks លោក Snowden និងលោក Bradley Manning អ្នករៀបចំកម្មវិធីនោះបានបញ្យល់ថាសត្វខ្លាឃ្មុំនៅក្នុងគំនូរនោះគឺជានិមិត្តរូបនៃមិត្តភាពរបស់ប្រទេសរុស្ស៊ីចំពោះលោក Snowden លោក Snowden បានរត់គេចចេញពីទីភ្នាក់ងារចារកិច្ចរបស់សហរដ្ឋអាមេរិកនិងបានធ្វើឲ្យមានការប៉ះទង្គិចគ្នានៅក្នុងទំនាក់ទំនងសហរដ្ឋអាមេរិកនៅជុំវិញពិភពលោកទស្សនិកជនជាទីគោរពព័ត៌មានអន្តរជាតិបានឈានចូលមកដល់ទីបញ្ចប់ខណៈនេះពីកម្មវិធីសូមអនុញ្ញាតសម្រាប់មួយផ្លេតសិន